ហ្វែនហ្វែនសួរគ្រប់គ្នាថាលោកសេងមង្គលចៃដានារៀបការថ្ងៃណាពាក់ព័ន្ធជាមួយនឹងរឿងនេះបងប្អូនប្រកាសជាបានជ្រាបហើយពាក់ព័ន្ធជាមួយនឹងលោកសេងមង្គលនិងចៃដានានៅមួយរយៈចុងក្រោយនេះកំពុងតែคล้ายទៅជាប្រធានបទយ៉ាងក្តៅគគុកក្រោយពេលដែលអ្នកទាំងពីរបានបង្ហោះរូបភាពនៅក្នុងថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2022ជាមួយនឹងរូបភាពថតរូប Pre-wedding ដែលខាងប្រុសបានតុបតែងខ្លួនជាលក្ខណៈកូនកំឡោះខាងស្រីបានតុបតែងខ្លួនជាលក្ខណៈកូនក្រមុំយ៉ាងណាក៏ដោយអ្នកមេម៉ាយកូន3ដែលធ្លាប់ចូលរោងការ2ដងរួចទៅហើយនៅមួយរយៈចុងក្រោយនេះកំពុងតែស្និទ្ធស្នាលបំផុតជាមួយនឹងលោកសេងមង្គលហើយនៅក្នុងនោះផងដែរហ្វេនហ្វេនមួយចំនួនក៏មានការព្រួយបារម្ភថាបើសិនជាលោកសេងមង្គលយកលោកស្រីទីដាណាប្រហែលជាពិបាកនៅក្នុងការជាប់ដែរពីព្រោះថាលោកស្រីទីដាណាធ្លាប់បានប្រកាសថាប្តីទី1របស់លោកស្រីល្អណាស់លុយរកបានឲ្យប្រពន្ធពេញពេញដៃហើយប៉ុន្តែលោកស្រីក៏មិនបញ្ជាក់អំពីមូលហេតុនៃការលែងលះគ្នាដែរពីព្រោះថាទុកកិត្តិយសទាំងសងខាងប៉ុន្តែចំពោះរឿងជាមួយនឹងអតីតស្វាមីពូម៉ៅដែលបន្ទាប់ពីទទួលបានកូនប្រុសម្នាក់ឈ្មោះកូន B នៅក្នុងគ្រួសារមកលោកស្រីក៏បានបកនិងនិយាយថាខំយកប្តីមិនស្អាតសង្ឃឹមថាត្រឹមត្រូវប៉ុន្តែប្តីមិនស្អាតខ្មៅហើយស្រីច្រើនទៀតយ៉ាងណាក៏ដោយរហូតមកទល់នឹងពេលបច្ចុប្បន្ននេះក្រោយពេលដែលមានទំនាក់ទំនងជាមួយនឹងលោកសេងមង្គលហ្វេនហ្វេននឹងក៏មានការព្រួយបារម្ភផងអផងភ័យផងពីព្រោះថាពាក្យចាស់លោកតែងតែពោលហាក់បីដូចជាមិនខធ្វើស្រែមួយឆ្នាំខំមួយឆ្នាំត្រូវមួយឆ្នាំតែបើសិនជាយកប្តីតែខំម្ដងហើយប្រហែលជាខំមួយជីវិតយ៉ាងណាក៏ដោយរហូតមកទល់នឹងពេលបច្ចុប្បន្ននេះទោះបីជាលោកស្រីទីដាណាលោកថាលោកសេងមង្គលល្អស្មោះត្រង់និងមិនចេះញ៉ែស្រីរូបរាងសង្ហាអាចទទួលយកបានជាមួយនឹងរូបរាងរូបភាពស្លូតបូតសុភាពរៀបសារប៉ុន្តែទៅក្នុងថ្ងៃខាងមុខយើងមិនដឹងយ៉ាងណានោះទេពីព្រោះថ្ងៃស្អែកមើលមិនឃើញនៅក្នុងនោះផងដែរសម្រាប់แฟนៗជាច្រើនតែងតែខមមិនសួរនាំថាម៉េចបានចែធ្វើការថតរូប Pre-wedding ស្ងាត់ស្ងាត់ឬមួយក៏ចែកំពុងតែធ្វើការភ្ជាប់ពាក្យដោយមិនប្រាប់แฟนៗនឹងជូនពរឲ្យឆាប់คล้ายទៅជាគូនឹងគ្នាបាននិយាយទៅក៏មានแฟนៗខមមិនផ្សេងៗជាច្រើនទៀតរហូតមកទល់នឹងពេលបច្ចុប្បន្ននេះពាក់ព័ន្ធជាមួយនឹងលោកសេងមង្គលដែលជា BA របស់លោកស្រីទីដាណាក៏ហាក់បីដូចជាតែងតែលេងសើចជាមួយនឹងសកម្មភាពដ៏កក្រើកជាបន្តបន្ទាប់ដែលនៅពេលកន្លងទៅលោកសេងមង្គលក៏ហាក់បីដូចជាតែងតែទៅហាងពេជ្ររបស់លោកស្រីទីដាណាដែលមានបំណងចង់ទិញចិញ្ចៀនពេជ្រដើម្បីភ្ជាប់ពាក្យនៅក្នុងនោះផងដែរแฟนៗជាច្រើនដែលឃើញលោកសេងមង្គលលើកឡើងហើយតែងតែមានការចាប់អារម្មណ៍និងតែងតែនិយាយផ្សេងៗគ្នាថាវ៉ាវលោកសេងមង្គលបែបលេងមែនតែនហើយពីព្រោះថាទោះបីជាលោកសេងមង្គលយកលោកស្រីទ្រីដាណាក៏មិនខកអីដែរពីព្រោះថាអ្នកទាំងពីរសុទ្ធតែនៅមិនទាន់មានគូដូចគ្នារហូតមកទល់នឹងពេលបច្ចុប្បន្ននេះแฟนៗអ្នកគ្រប់គ្រងអ្នកទាំងពីរក៏តែងតែចង់ឲ្យអ្នកទាំងពីរត្រូវរូវនឹងជានីគ្នាคล้ายទៅជាគូអនាគតផងដែរយ៉ាងណាក៏ដោយយើងមានតែរងចាំមើលទាំងអស់គ្នាតែប៉ុណ្ណោះថាតើរឿងនេះពិតឬក៏មិនពិតទៅមុខឬថយក្រោយមានតែលោកស្រីទ្រីដាណានិងលោកសេងមង្គលតែប៉ុណ្ណោះទើបដឹងជាក់ច្បាស់ខ្លួនឯងแฟนៗមានតែរងចាំមើលចាំឲ្យមេដៃនិងចាំអបអរសាទរតែប៉ុណ្ណោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងថ្ងៃដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like